ក្រសួងបរិស្ថានក្រុងប ompya កាមេរ៉ាបន្ថែមនៅตำบลជួភ눔ក្រវ៉ាញដើម្បីតាមដានវត្តមានសត្វព្រៃនិងពិនិត្យមើលចំណីរបស់សត្វខ្លាធំឯសិជ្ជៈបើកកម្លាំងគ្រុតតទួយប់ធម្មពលឈ្មោះគ្រុត ក្រសួងបរិស្ថានក្រុងនឹងបំពែកកាមេរ៉ាបន្ថែមនៅតំបន់ជួរភ្នំក្រវាញដើម្បីតាមដានវັດធម្មជាតិនិងអវធម្មជាតិសត្វព្រៃដែលជាចំណីរបស់សត្វខ្លាធំដូចជាប្រើខ្ទីងនិងជ្រូកព្រៃជាដើមនេះជាការលើកឡើងរបស់ឯកឧត្តមបណ្ឌិតៀងសុផុនឡែនរដ្ឋមន្ត្រីក្រសួងបរិស្ថានកាលពីពេលថ្មីៗកន្លងទៅនេះនៅក្នុងបទសម្ភាសន៍ជាមួយអ្នកសារព័ត៌មាន យោងតាមប្រសាសន៍របស់ឯកឧត្តមរដ្ឋមន្ត្រីតាមការណែនាំពីអ្នកបញ្ជាទីតាំងមកពីប្រទេសឥណ្ឌាម៉ាស៊ីនថតចំនួន1គ្រឿងត្រូវដាក់ចុះពីគ្នាក្នុងចំណាយ1កន្លោម៉ែតក្នុងរយៈពេលប្រមាណ3ខែចន្លោះរដូវប្រាំងនិងរដូវវស្សាកាមេរ៉ាអាចចាប់រូបភាពនិងអ្នកជំនាញអាចពិភាក្សាបានលើប្រសិទ្ធភាពនៃការជាអាហារសម្រាប់ស្ដារសត្វខ្លាធំបានឯកឧត្តមបានបន្តបានថ្លែងថា ការបំពាក់កាមរានីនឹងជួយផ្តល់ទៅទៅនៃជាលាក់នៃថនធានសត្វព្រៃតើអាចគ្រប់គ្រងសម្រាប់សត្វខ្លាធំដែរឬយ៉ាងណានឹងជួយអ្នកអភិរក្សក្នុងការរៀបចំផែនការដើម្បីស្ដារសត្វខ្លាធំក្នុងលក្ខណ្ឌมันមានសត្វព្រៃជាចំណីអាហារគ្រប់គ្រាន់តើត្រូវបងកាត់ពូជសត្វព្រៃបន្ទាយមឬបដល់សត្វគោឬក្របីស្រុកជំនួសនឹងសិក្សាពីរបាយនិងភាពសម្បូររបស់សត្វព្រៃដែលអាចធ្វើជាចំណីរបស់សត្វខ្លាធំ ឯកឧត្តមរដ្ឋមន្ត្រីបានបន្តថាក្រសួងបរដ្ឋឋានបានសហការជាមួយអង្គការដៃគូ WACIFFI និងគម្រោង CSLEP បានចុះសិក្សានិងបានដាក់កាមេរ៉ាដែលបានបំពាក់រួចរាល់នាពេលកន្លងមកចំនួនប្រមាណ382ទីតាំងក្នុងអូស៊ៀនជាតិជួរភ្នំក្រវាញគិតចាប់ពីឆ្នាំ2019ដល់ឆ្នាំ2023 ដើម្បីសិក្សាវັດមានសត្វព្រៃដែលមានដោយគម្ររនឹងចិត្តផនពូនក៏ដូចជាក្នុងគោលបំណងរៀបចំកំណត់ដំបានគ្រប់គ្រងនឹងផែនការគ្រប់គ្រងព្រមជាមួយការសិក្សាពីដងសីទេសត្វព្រៃដែលជាចំណីរបស់សត្វខ្លាធំសូមបញ្ជាក់ផងដែរថាកាលពីថ្ងៃទី12ខែវិច្ឆិកាឆ្នាំ2022កន្លងទៅកម្ពុជានិងឥណ្ឌាបានចុះអនុសារណៈនៃការយោគយល់គ្នាស្ដីពីកិច្ចសហប្រតិបត្តិការក្នុងការអភិរក្សជីវៈចម្រុះ ការគ្រប់គ្រងសត្វព្រៃដោយនិរន្តរភាពនិងយុទ្ធសាស្ត្រសត្វឆ្លាតធំនឹងទីជ្រោករបស់វានៅប្រទេសកម្ពុជាក្រសួងបរិស្ថាននិងអង្គការសម្ពំនមិត្តសត្វព្រៃ WA និងអង្គការមូលនិធិធម្មជាតិសកលហៅកាត់ថា WWF បានរៀបចំដីទំហំ90ហិកតាស្ថិតនៅក្នុងដែនជ្រោកសត្វព្រៃតតៃនៃតំបន់ជួរភ្នំក្រវាញដោយមានរបងដែកត្រង់ដែក អង្គទឹកនឹងសត្វព្រៃជាចំណីសម្រាប់បន្សំសត្វខ្លាធំដែលគ្រងតួលពីរដ្ឋាភិបាលប្រទេសឥណ្ឌាមុនលែងចូលទៅក្នុងតំបន់ស្ណូលនៃតំបន់កាពីធម្មជាតិហេស្ជ្ជៈបើកកម្លាំងក្រត់ទទួលយកធម្មពលជាមួយក្រត់